ចាសួស្តីពុកម៉ែបងប្អូនថ្ងៃនេះតនីហ្វាមកទៀតហើយថ្ងៃនេះគឺក្រុមការងារគឺមកចាប់បាក់សាំងចាពុកម៉ែបងប្អូនចាប់បាក់សាំងផ្ដាសាយឲ្យមន់ពុទ្ធសាអាកាសធាតុរបស់យើងគឺវាប្រែប្រួលឥឡូវគឺយើងធ្វើបាក់សាំងសម្រាប់មន់របស់យើងមន់នេះមន់កំមុំធ្លាក់ពងចាពុកម៉ែបងប្អូនមន់ធ្លាក់ពងហើយពុទ្ធសាតែអាកាសធាតុវាប្រែប្រួលពេលផឹកឡើងវាត្រជាក់ថ្ងៃឡើងក្តៅយប់ឡើងវាធ្លាក់ត្រជាក់ដូចគ្នាចឹងហើយមន់យើងវាប្រែប្រួលអត់ទាន់គឺយើងត្រូវធ្វើវ៉ាក់សាំងចាបងប្អូនធ្វើវ៉ាក់សាំងដើម្បីការពារបន្ថែមទៀតចាធ្វើដោយសារអាកាសធាតុវាប្រែប្រួលលឿនពេកអញ្ចឹងសូម្បីតែមនុស្សយើងក៏នៅតែឈឺឥឡូវនេះក្រុមការងារកំពុងតែធ្វើវ៉ាក់សាំងបន្ថែមទៀតសម្រាប់ឲ្យមន់ហើយវ៉ាក់សាំងនេះគឺវ៉ាក់សាំងផ្ដាសាយត្រូវដង្ហើមចាបងប្អូនចាប្រសមន់យើងវាដល់អាយុត្រូវធ្វើវ៉ាក់សាំងដែរដូច្នេះហើយគឺឥឡូវនេះគឺយើងធ្វើវ៉ាក់សាំងបន្ថែមទៀតដើម្បីការពារចាព្រោះមន់យើងវាទឹមតែធ្លាក់ពងប្រើចាមានពងមន់របស់យើង color ពងមន់ចាពងមន់កំមុំរបស់យើងចាបងប្អូនហើយនោះទឹមតែធ្លាក់ទេវគ្គនេះទឹមធ្លាក់ទេអានេះវគ្គមុនយើងនៅវគ្គទី2ហើយមួយក្រុមទៀតគឺកំពុងតែធ្វើការងារដើម្បីបន្តរោងចាបងប្អូនបន្ថែមរោងទៅមុខទៀតដោយសារតែមន់យើងច្រើនអញ្ចឹងទៅយើងអត់មានកន្លែងដាក់ហើយធុងមួយនោះក៏ឆ្អៀតដែរចាព្រោះដោយសារធុងរបស់យើងធុងរបស់យើងដាក់តែ2មាន់គឺឆ្អៀតដែរបើសិនជាយើងដាក់3មាន់គឺឆ្អៀតខ្លាំងចាបងប្អូនឥឡូវគឺយើងត្រូវថែមហើយយើងថែមតកតុយឲ្យដល់ខាងចុងហ្មងចាបងប្អូនតឲ្យដល់ចុងដើម្បីយើងយកមន់ពីខាងនោះយើងដាក់ដែរព្រោះដោយសារឥឡូវនេះមន់នេះគឺពេញអស់ហើយអញ្ចឹងយើងយកពីខាងធុងមួយទៀតចាយកធុងមួយទៀតយកមកដាក់ថែមហើយក្រុមការងារកំពុងបន្ថែមធុងនេះគឺយើងសេរីពងសេរីបន្ថែមហើយចាមកប្រវែងនេះគឺយើងអាចដាក់បានប្រហែលជាខ្ទង់300ជាងមន់ចា300ជាងហើយនេះគឺ1000ជាងទៅ2000ចា1000ជាងចាសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការកូនមន់ក៏យើងមានលក់ហើយនឹងមន់កំមុំក៏យើងមានដូចគ្នាចាពុកម៉ែបងប្អូនមានតម្រូវការអាចតាក់ទងបានហើយសូមបញ្ជាក់គឺមន់របស់យើងគឺមានវ៉ាក់សាំងគ្រប់គ្រាន់ចាពុកម៉ែបងប្អូនយកទៅអត់មានហានិភ័យអីខ្ពស់ទេព្រោះដោយសារតែមន់យើងគឺយើងធ្វើវ៉ាក់សាំងច្រើនចាយើងធ្វើវ៉ាក់សាំងច្រើនជូនពុកម៉ែបងប្អូនព្រោះដោយសារមន់យើងអាយុកាលក៏វាយូរដែរដោយសារតែម្លងពេលដែលវាធ្លាក់ពងគឺរយៈពេល2ទៅ3ឆ្នាំចាពុកម៉ែបងប្អូនអញ្ចឹងហើយទៅយើងធ្វើវ៉ាក់សាំងឲ្យបានច្រើនដើម្បីឲ្យគ្រប់ដើម្បីកុំឲ្យមន់យើងវាមានបញ្ហាទី1សុខភាពកុំឲ្យទ្រុឌទ្រោមទី2ឲ្យវាប្រឆាំងជាមួយនឹងជំងឺផ្សេងបានទី3គឺពងវាមកគឺ color ស្អាតចាពង color ស្អាតចាបងប្អូនមើល color ពងវាចាពងវាគឺចេញមកគឺ color ស្អាតចឹងហើយបើយើងត្រូវធ្វើវ៉ាក់សាំងត្រូវអីរៀបចំឲ្យគ្រប់គ្រាន់ដើម្បីកុំឲ្យពេលដែលយើងលក់ទៅលើទីផ្សារវាមានបញ្ហាខាងពណ៌ខាងនេះខាងនោះដូចគ្នាចឹងហើយគឺយើងទៀមទាត្រូវតែជិបចង់មែនតើជាមួយនឹងការថែទាំជាមួយនឹងវ៉ាក់សាំងជាមួយនឹងចំណីដូចគ្នាចាហើយក្រុមការងារយើងមានបែងចែកជា2ក្រុមទី1គឺយើងសម្រាប់វ៉ាក់សាំងក្រុមទី2គឺធ្វើរោងតចាអញ្ចឹងហើយបើយើងអាចនឹងនេះបានព្រោះដោយសារផ្លូវមន់យើងធំលឿនណាអញ្ចឹងបើសិនយើងអត់ធៀមធ្វើរោងតទេមន់យើងអត់មានកន្លែងចាហើយសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ015 488 498ចាអាចតាមរយៈ Telegram បានដូចគ្នាចាបងប្អូនចាអរគុណច្រើនសម្រាប់ការតាមដាន